ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូននៅក្នុងក្រុងប៉ោយប៉ែតដែលមានបំណងកំពុងតែស្វែងរកម៉ាស៊ីនទឹកក្តៅដើម្បីយកទៅប្រើប្រាស់នៅក្នុងបន្ទប់ទឹករបស់បងប្អូនមែនទេថ្ងៃនេះ Home 889សូមបង្ហាញជូននៅម៉ាស៊ីនទឹកក្តៅ Marin ដែលជា brand របស់ប្រទេសអាមេរិកណាបងប្អូនហើយម៉ាស៊ីនទឹកក្តៅរបស់យើងគឺមានពីរប្រភេទទី1គឺប្រភេទ stock បែបនេះហើយនឹងមួយប្រភេទទៀតគឺប្រភេទឆ្លងកាត់ឆ្លងកាត់នេះបានន័យថានៅពេលដែលយើងអឺយកទៅភ្ជាប់ជាមួយនឹងទឹកស្អាតរបស់យើងហ្នឹងគឺនៅពេលដែលទឹកចេញពីទឹកស្អាតឆ្លងកាត់ចូលមកក្នុងម៉ាស៊ីនទឹកក្តៅនេះហើយយើងកំណត់កម្រិតសីតុណ្ហភាពនៅក្នុងម៉ាស៊ីននេះនៅពេលដែលយើងបើកការឈូកហ្នឹងទៅគឺយើងអាចទទួលបានទឹកក្តៅដើម្បីយើងប្រើការមានត្រូវការងូតទឹកឬកក់សក់អញ្ចឹងណាបងប្អូនចំណែកប្រភេទ stock នេះគឺយើងមានចំណុះច្រើនអានេះចំណុះ15លីត្រមានចំណុះ30លីត្រប៉ុន្តែខ្ញុំអត់បានចាប់តាំងទេហើយអាមួយនេះគឺចំណុះ60លីត្រចំណុះ80លីត្រគឺខាងខ្ញុំមានរហូតដល់ទៅ100លីត្រប៉ុន្តែគាត់ថាតាំងអត់អស់អញ្ចឹងណាបងប្អូនប្រភេទ stock នេះគឺបានន័យថានៅពេលដែលទឹកស្អាតចូលមកក្នុងនេះគឺវាអាចស្តុកទឹកក្តៅនៅក្នុងនឹងហើយវាមានចំណុះច្រើនអញ្ចឹងគឺយើងអាចយកទៅប្រើការបានច្រើនឧទាហរណ៍ថានៅក្នុងបន្ទប់ទឹកយើងមួយយើងប្រើជារ៉ូប៊ីណេលុបមុខផង shower ងូតទឹកផងឬក៏ spray អនាម័យនៅក្នុងបង្គន់ហ្នឹងក៏យើងអាច connect ទឹកក្តៅនឹងចូលបានដែរហើយបន្ទាប់មកទៀតអឺពាក់ព័ន្ធនឹងការងូតទឹកងូតទឹកត្រាំទឹកក្តៅអីហ្នឹងបានជាគេប្រើប្រភេទធុងធំធំអញ្ចឹងណាបងប្អូនហើយប្រភេទធុងទឹកក្តៅនេះគឺយើងអាចបង្កប់នៅក្នុងពិដានក៏បានដាក់នៅលើដំបូលផ្ទះរបស់យើងក៏បានពេលដែលយើងចូលទៅគឺអត់ឃើញមានធុងហ្នឹងទេប៉ុន្តែបើម៉ូតនេះគឺជាប្រភេទអឺឆ្លងកាត់នេះគឺយើងចូលទៅឃើញដូចសាក់កាដូអញ្ចឹងនៅក្នុងបន្ទប់ទឹកយើងណាបងប្អូនចាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចអញ្ជើញមកកាន់ Home 889ដែលមានទីតាំងស្ថិតនៅក្នុងក្រុងប៉ោយប៉ែតនៅលើផ្លូវជាតិលេខ5ចម្ងាយត្រឹមតែ200ម៉ែត្រពីស្តុបធនាគារអេស៊ីលីដាបងប្អូនចាអរគុណ។